បាទសូមគោរពតាមអនុញ្ញាតបាទជំរាបសួរដល់បងប្អូនបាទបងក្លាកោបងកោកោហមហឹមសរៃបាទប្រិមិត្តហើយបងកោគេអត់ចន់ដែរលោកតាប្រណោះអត់ស្រីតាមត្រង់មកជុំទេព្រានជួលោកបាក់ទៅជាយ៉ាងបាយសិនបាទបាយប្រភេទកឡោ51បាទតាចូលទៅក្នុងស្រីបាទស្រីក៏ស្អាតជួលលោកណែWe'll be right back.
ពួកគេហើយមានដាក់ហើយគឺមានដាក់ហើយបងបងបងអរគុណហើយYeah.
ប្រកាសបានបោះជូននៅថ្ងៃនេះហើយយើងក៏សូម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 ប្រកាសបានបោះជូននៅថ្ងៃនេះហើយយើងក៏